តបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងការផ្ដល់តម្រុយបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍ទាំងអស់គ្នាហើយក៏សួស្តីពុកម៉ែបងប្អូនយើងមិនដែលអស់ប៉ះវីដេអូនេះឃើញវីដេអូនេះហើយកុំភ្លេចជួយចុចម្ដងនិង Subscribe Channel មានម្នាក់មួយផងបងប្អូនអរមិញហ្នឹងហើយបងប្អូនយើងមកពីម្សិលមិញតម្រុយយើងស៊ីតិចតិចអស់បងប្អូនមកស៊ីម្លេម្លេបងប្អូនយើងមកស្ដាយមែនតើបងប្អូនអស់គ្នាឥឡូវបងប្អូនអំពុំមិញទន្ទឹងរង់ចាំយូរនាំបងប្អូនទៅមើលការផ្ទៀងផ្ទាត់តម្រុយយើងកាលពីម្សិលមិញណាបងប្អូនអំពុំមិញពីម្សិលមិញយើងអស់ខ្ទង់10និងខ្ទង់30បងប្អូនយើងមកពេលថ្ងៃយើងបានចូលទេអស់ខ្ទង់10ហ្នឹងបងប្អូនណាខ្ទង់10ខ្ទង់30បានចូលទេបងប្អូនអំពុំមិញបាទយើងអើយនេះអើយ54ទៅមក52 50គុតវិញបងប្អូនណាបាទលេខយើងបាទស៊ីយើងបន្តិចបន្តិចទេបងប្អូនបាទសម្រាប់ម៉ោង4មើលយើងឲ្យ54មក50គុតទេបងប្អូនបាទយើងឲ្យ345បងប្អូនដល់ពុំមិញបាទវាមក352បងប្អូនណាបាទខលេខ4លេខ2ខបន្តិចបន្តិចបងប្អូនយើងមកយើងឲ្យ75មក65បងប្អូនអំពុំមិញបាទស្ដាយមែនតើលេខយើងបាទវាអត់មានការខុសឆ្ងាយទេវាខុសតែបន្តិចបន្តិចទេបងប្អូនអំពុំមិញយើងកាលពីម្សិលមិញណាអឺឥឡូវកុំឲ្យបងប្អូនអំពុំមិញទន្ទឹងរង់ចាំយូរក៏នាំពុកម៉ែបងប្អូនទៅយកតម្រុយនៅថ្ងៃទី27បងប្អូនអំពុំមិញបាទថ្ងៃទី27នេះមានតម្រុយឲ្យអស់2ខ្ទង់បាទយកទៅលេងទៅបងប្អូនឆ្លាញ់ពេញចិត្តអាចយកទៅលេងបានមកមានទាំងលេខតូចនិងលេខធំមានទាំងលេខអស់បងប្អូនអស់មិញយើងណាគុំថាលឺបងប្អូនលឺ admin និយាយថាឲ្យអស់2ខ្ទង់មានតែលេខអស់ហ្នឹងបាទមែនទេបងប្អូនយើងបាទជាមានទាំង2លេខមានទាំង3លេខអញ្ចឹងណាបងប្អូនអស់មិញអរមុនណាបងប្អូនដែលចូលទស្សនាភ្លេចជួយចុចម្ដងម្នាក់មួយបងប្អូនអស់មិញតើបងប្អូនយើងបាទ admin បងប្អូនអស់មិញបាទអស់ខ្ទង់0ខ្ទង់9បងប្អូនយើងណាលេងជាមួយ A B C D សម្រាប់ប៉ុស្តិ៍គឺយើងឲ្យលេង A B C D បងប្អូនបងប្អូនសម្រាប់តម្រូវមានបងប្អូនអាចលេងបានគ្រប់ម៉ោងណាបាទដែលមានបញ្ជាក់ជូនអញ្ចឹងអឺសម្រាប់0គឺយើងលេងជាមួយនឹង0 7 72បាទ07 72ពុកម៉ែបងប្អូនអំពុំមិញបាទ97 24អឺនេះគឺជាតម្រុយរបស់ admin ពុកម៉ែបងប្អូនអំពុំមិញយើងអាចឆ្លាញ់អាចយកទៅលេងបានណាបាទ7 29បងប្អូនអាចយកទៅគុណបានបាទហើយនឹង2 74បងប្អូនយើងហើយនឹង4 5 6ណាអឺនេះគឺជាតម្រុយយើងបាទទាំង2លេខនិង3លេខ admin បានដាក់ចែកជូនពុកម៉ែបងប្អូនរួចរាល់ហើយអញ្ចឹងពុកម៉ែបងប្អូនដែលបានឃើញដែលស្រឡាញ់ក៏ពុកម៉ែបងប្អូនអាចអញ្ជើញយកទៅលេងបានទាំងលេខតូចនិងលេខធំហើយកុំភ្លេចជួយចុចមេដៃឬ Subscribe Channel មានម្នាក់មួយទទួលដើម្បីទទួលបាននូវការផ្ដល់តម្រុយបងប្អូនអំពុំវិញវិខាមានជារៀងរាល់ថ្ងៃជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងទាំងអស់គ្នាបងប្អូនអំពុំវិញយើងហើយជូនពរបងប្អូនយើងឲ្យត្រូវត្រូវនឹងសំណាងល្អទាំងអស់គ្នាពុកម៉ែបងប្អូនអំពុំវិញអរគុណច្រើននិងជម្រាបលា។